ចាសសូមគោរពជំរាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសទាំងបងដែរខ្ញុំមកនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានសង្គមមួយចាសដែលមានចំណងជើងថាអ្នកស្រុកលេងមួយក្បាច់ស្ទើរដាច់ផ្ងារអ្នកស្រុកនាំគ្នាស្ទូងស្រូវកណ្ដាលផ្លូវធ្វើដំណើរព្រោះថាចាសអញ្ចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយសិនណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាចង់ដឹងមូលហេតុអ្វីដែលគាត់ចាតែស្ទងស្រូវកដាលថ្ងៃចាសុំទោសកដាលផ្លូវកន្លែងធ្វើដំណើរអញ្ចឹងចាសុំតាមដានដូចខាងក្រោមចាប្រជាពលរដ្ឋរស់នៅក្នុងស្រុកចាឡុងនុកថាខេត្តចាយាសធនប្រទេសថៃបាននាំគ្នាស្ទងស្រូវកដាលផ្លូវដែលមានភក់ជ្រាំបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចាយ៉ាងខ្លាំងពេញអ៊ីនធឺណិតចាហេតុការណ៍នេះបានកើតឡើងកាលពេលកន្លងថ្មីថ្មីទៅនេះចាប់បយងតាមប្រពន្ធព័ត៌មានបានឲ្យដឹងថាមូលហេតុដែលអ្នកស្រុកធ្វើបែបនេះគឺដើម្បីបញ្ឈឺដល់រដ្ឋាភិបាលដែលមិនអើពើក្នុងការជួសជុលឲ្យបានស្អាតបាតជូនដល់ពួកគេចាលោកតាវ័យ63ឆ្នាំឈ្មោះថាចូសៃហ្វាខុនសុទ្ធជាអ្នកស្រុករស់នៅក្នុងតំបន់ខាងលើនេះបានថ្លែងប្រាប់ថាចាបានថ្លែងប្រាប់អ្នកកាសែតឲ្យដឹងថាអ្នកភូមិជាច្រើនរស់នៅក្នុងតំបន់តែងតែប្រើប្រាស់ផ្លូវមួយខ្សែនេះជាប្រចាំក្នុងការធ្វើដំណើរទៅមកប៉ុន្តែពួកគាត់ពិបាកចាប់ពិតជាពិបាកនឹងឈឺចាប់យ៉ាងខ្លាំងរាល់ពេលរដូវវស្សាចូលមកដល់ពិតជាចាសំទោសជាពិសេសពេលមានភ្លៀងម្ដងបណ្ដាលឲ្យខូចខាតផ្លូវបង្កជាទឹកដក់ជោកជន់និងភក់ជ្រាំយ៉ាងខ្លាំងគណៈរដ្ឋាភិបាលហាក់មិនអើពើមើលពីបញ្ហានោះចន្លោះប្រហោងមួយនេះតទៅសោះចាលោកតាចូលសៃហ្វាបន្តថាផ្លូវដែលខូចខាតនេះមានចម្ងាយប្រហែលជា3គីឡូម៉ែត្រហើយរាល់ពេលភ្លៀងតែងបង្កជាក្រឡុកទឹកដក់ជម្រៅប្រមាណជា30សង់ទីម៉ែត្របើក្នុងរដូវផ្សេងផ្សេងវិញផ្លូវមួយខ្សែនេះតែងតែបង្កជាធូលីដីហុយយ៉ាងទ្រលោមទន្ទឹមនឹងនេះផងដែរប្រជាពលរដ្ឋច្រើនជាង20គ្រួសារផ្សេងទៀតក៏បានអះអាងដែរថាពួកគេក៏ធ្លាប់រាយការណ៍ទៅកាន់សាលាក្រុងចាយ៉ាសធនផងដែរបើកាន់មកទល់ពេលនេះអស់រយៈពេល30ឆ្នាំមកហើយប៉ុន្តែហាក់បីដូចជាស្ងាត់ឈឹងខណៈការឆ្លើយតបមកវិញបានត្រឹមថាថវិកាលើគម្រោងអភិវឌ្ឍន៍មួយនេះមិនទាន់គ្រប់គ្រាន់នៅឡើយចាអ្នកស្រុកជាច្រើនរស់នៅក្នុងតំបន់ខាងលើនេះបានឲ្យដឹងថាតាមរយៈសកម្មភាពស្ទូងស្រូវនេះនឹងជួយផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយពីបញ្ហាដែលកំពុងតែកើតមានដោយសង្ឃឹមជឿជាក់ថាព័ត៌មាននឹងអាចជ្រាបដល់លោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធចន្ទអូចាផងដែរចា៎ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎